្លែឈើតបហ្នឹងគេថាគ្រប់ចំនួន36មុខអាចមានខ្វះទេណាតែឥឡូវចេះលោកម្ចាស់ឥឡូវចូលទៅជួបលោកមេបាធំតមកលោកចឹងណាចាសូមអរគុណច្រើនតែសូមគ្រប់ព្រះលោកគ្រូតាព្រះជួនលោកមេបាដូនតាលោកបាទតែបាក់
ៀតសម្រាប់គ្រួសារសពគ្រួសារណែបាទអរគុណណាស់ទីណាហើយនេះគឺគោបាទទឹកទឹកមួយខែប្រាំងលោកទុកការនៅម្ដុំលោកទុកម្ដុំបាក់ខែបងជួបគ្រួសារសពគ្រួសារណែបាទនេះគឺគោនឹងគ្រឿងទឹកអាយនៅគ្រឿងស្រាប់នោះអាប៉ាម្នាក់មួយជួបគ្រួសារហ្នឹងដើម្បីជារីសុខសិទ្ធអាសុខបានចូលទៅណាចាំទៅបានសុខហើយអនុញ្ញាតឲ្យបានលើកនៅដែរនៅផ្លែមួយផ្លាផលយកទៅអាសុខហើយហើយនឹងនៅទីជាជាដល់នៅទឹកក្នុងខែប្រសានេះស្រីអង្គឈរចាំបានជួបទឹកភាសាសុខចម្លើយមួយជាពៀនជាថាចាសុខមានអង្បាលនឹងដាក់មកឲ្យគ្រប់គ្នាម្នាក់មួយចាបាទអូអរគុណបាទដាក់លើខ្សែជើងនោះមកមានខ្សែជើងនោះជួយឲ្យគាត់បាទសូមគោរពទេណាសូមគោរពដល់ទៅតាមទៅទេណាអរគុណដល់គ្នាណាគាត់ទីស្រីសួស្រីដល់កូនលោកពិបាលលោកពិបាលមិនមើលភ្នែកទេណាបាទអរគុណណាស់បាទអញ្ចឹងសូមតែកាត់ចំអឺបាទចាំបានចាំយើងខ្ញុំក៏សូមអរគុណដល់លោកឯកតា4ដែលលោកមានទឹកប្រតិតានេះល្អមានហើយចិត្តល្អទៀតទៀតណាមិនត្រឹមតែប្រតិរង្វាន់ផ្លែឈើទេក៏មានអាហារឲ្យយើងខ្ញុំទៀតអត់ផ្លែឈើឲ្យយើងខ្ញុំជាអ្នកប្រេងភាសាឲ្យកាលណាក៏មានកម្លាំងបំរើកិច្ចការងារជូនមកបានតើចាប់ចំចាប់បានលោកចាស់ណាបានចាំយើងខ្ញុំគ្មានអ្វីតបស្លាប់សោះគុណទេគឺមានតែជំរាបជូនពរជ័យដល់លោកឯកតាមកបាទទៀតណាចាI'm not afraid.
ឡាយដាច់ចឹងអ៊ីនធឺណិតយឺតទេចឹងចាបងប្អូនអរគុណហើយនេះគេថាអូឡាយនេះបងឡាយចាំថ្មីចឹងឡាយដាច់បងអើយឡាយដាច់ដាច់ទៅបងអ៊ីនធឺណិតវាអត់ល្អអត់ដែរអូអើចោលក៏បានដែរអត់ទេអានេះគេតែគាត់ហើយជាងជាងចោលតែប៉ះគោបានហើយលេងបាក់លេងវិញបាក់អាចចាបាត់បាត់ចូលក្នុងលេងទៅលេងចាចាបងប្អូនទាំងអស់គ្នាឥឡូវចាំទៅជប់នៅរោងទី2បងប្អូនណាឥឡូវសុំលាបងប្អូនដល់ប៉ុណ្ណឹងហើយបាយ